សួស្តីអ្នកទាំងអស់គ្នាដោយសារតែមានគ្នាយើងខមមិនអោយអេដមីនសម្រាយរឿងក្រៅពីរឿងខ្មោចម្ដងអញ្ចឹងថ្ងៃនេះខ្ញុំសូមលើកយករឿងមួយមកបកស្រាយគឺរឿងស្នេហាសត្វសំណក់ពីក្បាលហើយរឿងហ្នឹងគឺមានចំណងជើងថា Lady and the Tramp ហើយចំណងជើងនឹងគឺតាក់ទងទៅនឹងឈ្មោះតួអង្គសត្វសំណក់នឹងតែម្ដងហើយរឿងនឹងគឺគេផលិតឡើងដោយពឹងផ្អែកទៅលើរឿងតុក្កតាអញ្ចឹងមុននឹងចូលខ្លឹមសារនៃសាច់រឿងសូមអ្នកទាំងអស់គ្នាជួយ Subscribe និងចុចរូបកណ្ដឹងម្នាក់មួយផងដើម្បីឲ្យអេដមីនមានកម្លាំងចិត្តសម្រាយសាច់រឿងល្អៗល្អៗល្អៗទៀតបាទសូមអរគុណ អញ្ចឹងសាច់រឿងដំបូងគឺនៅក្នុងថ្ងៃបុណ្យណូអែលមួយលោកចែមបានទិញកូនឆ្កែដើម្បីសុប្រាយប្រពន្ធរបស់គាត់ហើយប្រពន្ធរបស់គាត់នឹងគឺពេញចិត្តនឹងកូនឆ្កែនឹងយ៉ាងខ្លាំងហើយមើលទៅវាគួរឲ្យស្រឡាញ់ហើយពួកគេក៏បានដាក់ឈ្មោះឲ្យវាថា Lady ព្រោះថាវាជាឆ្កែញីហើយLadyរស់នៅជាមួយនឹងគ្រួសារលោកចែមយ៉ាងកក់ក្ដៅដូចជាកូនបង្កើតម្នាក់អញ្ចឹង ហើយ Lady ក៏មានមិត្តភក្តិពីរនាក់ដែរដែលជាឆ្កែចិញ្ចឹមរបស់អ្នកជិតខាងទីមួយឈ្មោះថាត្រាស់លីហើយអេដមីនសុំហៅថាអមុកចាស់និងមួយទៀតឈ្មោះថាអាខ្មៅហើយពួកគេក៏សុទ្ធតែជាឆ្កែដែលមានម្ចាស់ស្រឡាញ់ដូចគ្នាតែយើងក៏លេងមកមើលតួឯងយើងវិញហើយអេដមីនក៏សុំហៅថាអាសរមោមដោយសារវាមានរោមដុះពេញមុខមើលទៅដូចពុកមាត់អញ្ចឹងបាទហើយវាមានលក្ខណៈឆ្លាតជាងឆ្កែដទៃទៀតហើយវាត្រូវបានម្ចាស់បោះបង់ចោលដោយរស់នៅតាមសមាជីវ
ហើយវាអង្គុយគិតមួយស្របក់វាក៏នឹកឃើញពេលហ្នឹងវាក៏ទៅធ្វើដូចជា ហើយវាអង្គុយគិតមួយស្របក់វាក៏នឹកឃើញពេលហ្នឹងវាក៏ទៅធ្វើដូចជាអាប៉ែហ្នឹងលួចថើបអញ្ចឹងបន្ទាប់មកវាប៉ែនោះស្មានតែតាហ្នឹងលួចថើបក៏ស្ទុះមកវាយកវាយកអាសមមក៏មិនចាំយូរដែរវាក៏លួចទៅបាក់យកប៊ឺហ្គឺហ្នឹងបាត់ទៅហើយពេលវាដើរទៅតាមផ្លូវហ្នឹងក៏ឃើញមានកូនឆ្កែពីរក្បាលគួរឲ្យណិតដែលគេបោះបង់ចោលហ្នឹងវាក៏សុកចិត្តអត់ស៊ីខ្លួនឯងហើយក៏ទម្លាក់ប៊ឺហ្គឺហ្នឹងឲ្យកូនឆ
ដែលជាអ្នកដើរប្រមូលឆ្កែអនាថាតាមផ្លូវដើម្បីយកទៅកន្លែងរបស់គាត់ ពេលនោះឆ្កែពីក្បាលហ្នឹងក៏សុំអង្វរអាស្រមោមកជួយហេតុតែជាឆ្កែចិត្តបុណ្យហើយនឹងឆ្លាតជាងគេនោះវាក៏យល់ព្រមហើយបន្ទាប់ពីឃើញតាកធាត់ហ្នឹងត្រឡប់មករកទ្រុងរបស់គាត់វិញវាក៏ចាប់ផ្ដើមធ្វើពុតជាសន្លប់ដើម្បីឲ្យតាកធាត់ហ្នឹងរើសវាយកដាក់ចូលក្នុងទ្រុងដែរ ពេលរៀបចំចាក់សោតាក់វាចូលក្នុងទ្រុងវាក៏រើបំរះធ្វើឲ្យរួចពីដៃហើយឆ្កែពីក្បាលទៀតក៏រួចខ្លួនដែរហើយតាកធាត់នោះខំដេញតាមចាប់វាចង់ដាច់ខ្យល់នៅតែចាប់វាមិនបានតែចុងក្រោយវាក៏ហក់ឡើងលើរទេះមួយហើយព្រុសដាក់តាកធាត់នឹងឌឺមួយទៀតបាទក៏រលេចមកមើលលេឌីវិញជីវិតរបស់នាងក៏បានប្រែប្រួលគ្រប់យ៉ាងដោយសារតែម្ចាស់របស់នាងលែងពេញចិត្តនឹងខ្លួនទៀតហើយតបពីប្រពន្ធលោកជេមានផ្ទៃពោះ ហើយនៅថ្ងៃនឹងដែរគេធ្វើពិធីជប់លៀងមួយនៅថ្ងៃនឹងដែរមីងរបស់ប្រពន្ធលោកចែមឈ្មោះថាសារ៉ាក៏បានជូនកាដូឲ្យនាងពេលនោះលេឌីខំប្រឹងព្រោះហៅតែប្រពន្ធរបស់លោកចែមធ្វើមិនដឹងពេលនោះលេឌីក៏មិនអស់ចិត្តហើយក៏ហក់ឡើងទៅអង្គុយលើម្ចាស់របស់នាងដូចរាល់ដងតែលើកនេះត្រូវបានម្ចាស់របស់ខ្លួនស្ដីឲ្យរួចលេឌីក៏តូចចិត្តដើរចេញទៅក្រៅនិយាយរៀបរាប់ពីបញ្ហារបស់នាងពេលនោះអាស្រមោមក៏នៅចិត្តនឹង
ហើយក៏បាននិយាយថាយើងគួរតែប្រើជីវិតរស់នៅដោយខ្លួនឯងមុនពេលដែលពួកមនុស្សបោះបង់យើង ហើយ lady ក៏បានតបវិញថានាងរស់នៅជាមួយនឹងប្តីប្រពន្ធនេះដូចជាគ្រួសារទៅហើយហេតុអីគេត្រូវបោះបង់ខ្ញុំចោល បន្ទាប់មកអាស្រមមនៅតែព្យាយាមនិយាយបញ្យលលេឌីហើយក៏ហកចូលទៅក្នុងផ្ទះតែលេឌីក៏បាននិយាយថាកុំចូលមកបើមិនចឹងទេគេនឹងព្រោះឲ្យម្ចាស់គេដឹងហើយអាស្រមមក៏ប្រាប់ថាកុំព្រោះគេមានបំណងល្អនោះទេពេលលេឌីព្រោះនោះចៃដនតាក៏ធាត់នោះក៏នៅទីនោះដែររួចគាត់ក៏ដើរមកសួរលោកចែមថាមានឃើញឆ្កែឈ្មោលរោមស្រមៅមួយទេហើយវាក៏ជាឆ្កែដែលមានគ្រោះថ្នាក់លោកចែមក៏បាននិយាយថាអត់ឃើញទេមានតែឆ្កែរបស់គាត់ ដោយសារសមមនឹងគឺសុំលេឌីកុំឲ្យប្រាប់ថាគេនៅទីនេះបន្ទាប់មកអាសមមក៏បាននិយាយថា
ពួកឯងថ្ងៃក្រោយនឹងបានដឹងពេលណាពួកមនុស្សមានកូនរបស់គេពួកគេនឹងភ្លេចពួកយើងហើយ ហើយមុននឹងលាចេញទៅគេបានលួចឆ្អឹងយកស្តាយមួយហើយនិយាយថានេះហើយជាស្តាយជីវិតរបស់ខ្ញុំបន្ទាប់ពីថ្ងៃនោះមកលេឌីក៏បានលួចមើលម្ចាស់របស់នាងដោយឃើញថាពួកគេភ្លេចនាងមែនដោយសារតែរវល់ស្រឡាញ់តែកូនថ្នាក់ថ្នមកូនរបស់ពួកគេដូចពាក្យអាស្រមោមនិយាយមែន ប៉ុន្មានថ្ងៃក្រោយមកលោកចែមនាំគ្រួសាររបស់គាត់ទៅលំហែកាយមួយរយៈដោយពឹងពាក់មីងរបស់គេឈ្មោះថាសារ៉ាឲ្យមកជួយមើលលេឌីពេលដែលម្ចាស់រៀបចំចេញទៅលេឌីបានអង្គុយមើលរួចគិតថាម្ចាស់របស់នាងនឹងមកវិញឬអត់ពេលដែលម្ចាស់ចេញទៅបាត់លេឌីបានឃើញកន្ត្រកមួយដែលមីងសារ៉ានោះយកមកហើយខំហិតមើលថាក្នុងនោះមានស្អី តាមពិតជាកន្ត្រកដាក់ឆ្មាពីក្បាលសោះហើយឆ្មាកំហូចពីក្បាលនោះគ្រាន់តែបានចេញមកពីកន្ត្រកភ្លាមអុកលុកពេញមកភូមិតែម្តងធ្វើឲ្យខ្ទេចខ្ទីរបស់របរនៅក្នុងផ្ទះទាំងអស់បន្ទាប់មកមីងសារ៉ានឹងក៏ចេញមកភ្លាមអាឆ្មាកំហូចពីក្បាលនោះគឺធ្វើដូចជាខ្លាចលេឌីខាំអញ្ចឹង ធ្វើឲ្យមីងសារ៉ានឹងខឹងលេឌីយ៉ាងខ្លាំងរួចស្អែកឡើងក៏នាំលេឌីទៅហាងលក់សម្ភារៈសត្វមួយដើម្បីទិញរបាំងមុខមកពាក់ឲ្យនាងកុំឲ្យដេញខាំឆ្មារបស់គាត់ទៀត បន្ទាប់មកលេឌីគ្រាន់តែឃើញរបាំងមុខនោះភ្លាមនាងក៏ភ័យយ៉ាងខ្លាំងហើយបានរត់ចេញមកក្រៅហើយមិនដឹងផ្លូវទៅផ្ទះវិញតាមណានោះទេរួចក៏រត់ទៅចូលច្រកផ្លូវមួយពេលនោះក៏ជួបនឹងឆ្កែឈ្មោលមួយក្បាលទៀតដោយសារតែឆ្កែឈ្មោលនោះវាស្មានតែលេឌីបំរុងលួចយកអាហាររបស់វាពេលនោះវាព្រុសរួចបំរុងនឹងខាំលេឌីតែក៏បានអាស្រមោមមកជួយទាន់ រួចអាស្រមោមក៏បាននិយាយកុហកថាលេឌីគឺជាឆ្កែត្រូវមេរោគឆ្កែឆ្កួតឆ្លងប្រយ័ត្ននាងខាមឯងដែលធ្វើឲ្យឆ្កែឈ្មោលនោះផិតភ័យរួចក៏រត់បាត់ទៅរួចអាស្រមោមក៏បានជួយដោះរបាំងមុខនោះចេញតែពេលនោះស្រាប់តែរបូតផ្ងាជើងធ្វើឲ្យលេឌីនៅពីលើធ្វើឲ្យគេមានចិត្តលើគ្នាមើលទៅដូចរឿងថៃដែរ បន្ទាប់មកអាស្រមោមបាននាំលេឌីឲ្យទៅស្គាល់កន្លែងដែលជីវិតរបស់គេមានក្តីសុខរាល់ថ្ងៃគឺនាំទៅកន្លែងញ៉ាំម្ហូបឆ្ងាញ់ៗហើយពេលទៅដល់លើកនេះចុងភៅពីរនាក់នោះឃើញអាស្រមោមមកលើកនេះមានដៃគូទៀតអញ្ចឹងពួកគេបានរៀបចំអាហារឲ្យយ៉ាងពិសេសហើយមានភ្លេងតន្ត្រីលេងឲ្យស្ដាប់យ៉ាងរ៉ូមែនទិកទៀត បន្ទាប់មកអាស្រមោមក៏នាំលេឌីទៅអង្គុយមើលព្រះច័ន្ទហើយលេឌីក៏សួរទៅអាស្រមោមដោយចង់ដឹងថាហេតុអីបានជាគេរស់នៅគ្មានម្ចាស់ដូចគេអាស្រមោមក៏បានប្រាប់ថាពីមុនរូបគេក៏មានម្ចាស់គួរឲ្យស្រឡាញ់ដូចគ្នាតែនៅពេលដែលពួកគេមានកូនពួកគេបានយករូបខ្ញុំទៅបោះបង់ចោលលេឌីស្ដាប់ហើយមានអារម្មណ៍ថាណិតបងមោមយ៉ាងខ្លាំង កំពុងតែរ៉ូមែនទិកស្រាប់តែលេចមុខអាតាកធាត់នឹងមកធ្វើឲ្យខូចចង្វាក់អស់ហើយអាស្រមោមក៏បានប្រាប់ឲ្យលេឌីរត់ទៅរួចអាស្រមោមក៏បានប្រាប់លេឌីឲ្យបំបែកផ្លូវគ្នាដើម្បីកុំឲ្យគេចាប់បានតែចុងក្រោយលេឌីក៏ត្រូវបានតាកធាត់នឹងចាប់បានរួចយកទៅកន្លែងរបស់គាត់តែដល់ពេលស្អែកឡើងលោកចែមនិងប្រពន្ធរបស់គាត់ក៏បានមកទទួលលេឌីទៅវិញ បន្ទាប់មកលោកចែមនិងប្រពន្ធរបស់គាត់ក៏បានស្រឡាញ់លេឌីដូចកាលពីមុនអញ្ចឹងតែលេឌីវិញនៅតែនឹកដល់បងស្រមោមព្រោះបងមោមបានផ្ដល់ពេលវេលាល្អៗបង្កើតអនុស្សាវរីយ៍ជាមួយគ្នាដែលធ្វើឲ្យលេឌីភ្លេចបងមោមមិនបានក៏លេចមកមើលបងមោមវិញក៏ដូចគ្នាគឺដេកនឹកតែលេឌីរាល់ថ្ងៃដោយសារតែគេឃើញលេឌីត្រូវបានម្ចាស់គេមកទទួលហើយទើបមិនហ៊ានទៅជួប តែក៏បានឆ្កែពីក្បាលមកនិយាយលើកទឹកចិត្តឲ្យអាស្រមោមកុំឲ្យបោះបង់នឹងការតាំងចិត្តគឺធ្វើតាមបេះដូងខ្លួនឯងពេលនោះបងស្រមោមភ្ញាក់ខ្លួនរួចក៏រត់ទៅជួបអូនលេឌីភ្លាមៗតែម្ដងបន្ទាប់ពីនិយាយសះសងនឹកគ្នារួចហើយអាស្រមោមក៏បបួលលេឌីទៅរស់នៅជាមួយគេតែលេឌីនិយាយថាខ្ញុំមិនអាចទៅបានទេខ្ញុំនៅទីនេះមានគ្រួសាររបស់ខ្ញុំអាស្រមោមខកចិត្តយ៉ាងខ្លាំងរួចក៏ដើរចេញមកវិញទាំងទឹកមុខរៀមក្រំ រំពេចនោះក៏មានមេឃភ្លៀងមួយយ៉ាងធំហើយលេឌីក៏ឃើញសត្វកណ្ដុលមួយក្បាលវាចូលក្នុងបន្ទប់កូនរបស់លោកចែមហើយវាក៏រត់ទៅជួយតែពេលទៅដល់ស្រាប់តែឃើញតាកធាត់នោះទៀតដោយសារតាកធាត់នឹងគិតថាអាស្រមោមប្រកាសជាមកទីនេះដោយសារវាត្រូវរើគ្នាជាមួយនឹងលេឌីរួចតាកធាត់នឹងក៏ប្រាប់ឲ្យលោកចែមយកលេឌីទៅឃុំនៅក្នុងបន្ទប់លេឌីក៏ខំប្រឹងប្រុសឲ្យដោះលែង តែនៅពេលនោះអាស្រមោមមិនទាន់ទៅណាឆ្ងាយទេក៏បានលឺសំឡេងលេឌីវាស្មានតែមានរឿងអីរួចវាក៏រត់មកសួរវិញដោយលេឌីប្រាប់តាមដំណើររឿងហ្នឹងរួចហើយអាស្រមោមក៏បាននិយាយថាអូនកុំភ័យចាំបងទៅចាត់ការកណ្ដុលហ្នឹងហើយពេលទៅដល់ក្នុងបន្ទប់កូនលោកចែមអាស្រមោមក៏ត្រូវកណ្ដុលហ្នឹងមកលោតខាំមុខធ្វើឲ្យមានរបួសតែចុងក្រោយវាក៏សម្លាប់កណ្ដុលនោះបាន លោកចែមឮសំឡេងក្ដុំក្ដាំងក្នុងបន្ទប់កូនរបស់គាត់ក៏ស្ទុះរត់ទៅមើលស្រាប់តែគេយល់ច្រឡំថាអាស្រមោមនឹងខាំកូនរបស់គាត់ហើយក៏ឲ្យតាកធាត់នឹងចូលចាប់អាស្រមោមយកទៅ
Cry mouth lady go, teen gumral, poin no chen, lim no lok gem, nung propon about quarter dung ta, as a moment man mokham go about quarter. Cry mouth lady go rot tay, jimuin no mat pear about kay binia tia kuya mokcha nung a kmag. Hai lady go rot tay, pang pi mok rote sainu, to oi rote sainu back a lap, banda loy bongs a mom, the lop bat mochung. Mần tỏa mọc lê đi có bàn dùm prăng prú prăng lưu đâm bay ở bóng sở môm đăng khuôn vinh. Hai chồng cỏi có bóng sở môm đăng khuôn. Hai lục chèm nâng bà bôn ở bọc quát có xâm rãi chất dục à sở môm nâng tư châm đài. Hai bần tỏa bí bê nụ máu phụ kê ruột nơi chú mũi khí nha mình kê đầy sọc. Mà chỉ chồng cỏi xôm ở côn chùm bù ca tam đàn tù xà nè hay xôm chùi quam trôi chân nè lô bọc nhóm phóng và xôm ở côn.